តើធនាគារផ្ញើលុយពីធនាគារមួយទៅធនាគារមួយទៀតដោយរបៀបយ៉ាងណាតើប្រព័ន្ធអ្វីដែលធនាគារប្រើហេតុអ្វីបានជាវាសំខាន់សម្រាប់មនុស្សទូទៅសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំកនិថាថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទដែលតាក់ទងជាមួយនឹងធនាគារតើធនាគារគេផ្ញើលុយទៅក្រៅប្រទេសដោយរបៀបយ៉ាងណាបងប្អូនមានដែរឆ្ងល់ទេតើធនាគារគេប្រើប្រព័ន្ធអ្វីហើយគេផ្ញើលុយដោយរបៀបណាតើហេតុអ្វីបានជាលុយនៅក្នុងប្រទេសនេះសោះបានជាអាចផ្ញើទៅដល់ប្រទេសដទៃទៀតបានការបាត់ទៅក្នុងមួយពិភពលោកយើងធនាគារទាំងអស់គឺគេបង្កើតប្រព័ន្ធមួយដែលឲ្យធនាគារមានទំនាក់ទំនងជាមួយនឹងគ្នាដើម្បីងាយស្រួលក្នុងការផ្ញើលុយពីប្រទេសមួយទៅប្រទេសមួយទៀតកាលពីជំនាន់មុនធនាគារពិបាកក្នុងការផ្ញើលុយទៅក្រៅប្រទេសណាស់រហូតដល់ឆ្នាំ1973ធនាគារធំធំក្នុងមួយពិភពលោកបានបង្កើតប្រព័ន្ធមួយដែលហៅថា SWIFT ប្រព័ន្ធហ្នឹងវាមានសុវត្ថិភាពហើយវាគ្រាន់តែជួយផ្ញើសារឲ្យគ្នាទេមិនផ្ញើលុយផ្ទាល់អ្វីឡើយប្រព័ន្ធនេះគ្រាន់តែផ្ញើសារប្រាប់ធនាគារដូចគ្នាតើអ្នកណាផ្ញើពីណាទៅណាផ្ញើពីធនាគារណាផ្ញើចំនួនប៉ុន្មានផ្ញើទៅធនាគារមួយណាហើយផ្ញើទៅឲ្យអ្នកណាពេលធនាគារទទួលបានសារនេះធនាគារនីមួយៗគេចាប់ផ្ដើមបោកដកបញ្ជីរបស់គេរៀងៗខ្លួនខ្ញុំចង់ប្រាប់បងប្អូនថាលុយសម័យឥឡូវដែលផ្ញើចេញទៅគឺមិនមែនផ្ញើជាលុយក្រដាសទៀតទេវាជាលុយឌីជីថលជាទូរស័ព្ទលេខតែប៉ុណ្ណោះឥឡូវនេះខ្ញុំសូមលើកជាឧទាហរណ៍ឲ្យបងប្អូនបានយល់មានបងប្រុសម្នាក់ឈ្មោះដារ៉ាគាត់ចង់ផ្ញើលុយចំនួន $1,000 ពីធនាគារ ABA ដោយគាត់ផ្ញើទៅឲ្យបងស្រីរបស់គាត់ដែលរស់នៅប្រទេសអាមេរិកដែលមានឈ្មោះថាធីដាហើយធនាគារបងស្រីរបស់គាត់នៅអាមេរិកមានឈ្មោះថា Citibank មុនដំបូងដារ៉ាត្រូវតែបំពេញឯកសារហើយ ABA នឹងយកព័ត៌មាននេះផ្ញើសារតាម SWIFT ទៅឲ្យ Citibank ពេលនេះបងប្អូនសួរថាពេលទទួលបានសារហើយតើគេបោកដកបញ្ជីដោយរបៀបយ៉ាងម៉េចធម្មតាគេធ្វើបែបនេះ Citibank ត្រូវតែមានគណនីជាមួយ ABA ស្រាប់ហើយ ABA គ្រាន់តែបោក $1,000ទៅឲ្យគណនី Citibank ព្រោះមានគណនីជាមួយគ្នាស្រាប់ចំណែកឯធនាគារ Citibank បានទទួលដឹងថាខ្លួនឯងបាន $1,000ពី ABA នៅស្រុកខ្មែរហើយក្រោយមក Citibank គ្រាន់តែដាក់លុយចូលគណនីរបស់ធីតាហើយបងប្អូនពេលដែលគេបោកដកលុយពី ABA និង Citibank គ្មានអ្នកណាគេផ្ញើលុយសុទ្ធទេគេគ្រាន់តែយកស្របទាំងសងខាងបដូរលេខបញ្ជីគ្នានៅក្នុងគណនីខ្ញុំមិនដឹងថា ABA និង Citibank គេមានលុយដុល្លារប៉ុន្មានទេខ្ញុំឧទាហរណ៍ថា ABA គណនីរបស់វាមានលុយ $1,000,000 ABA បានដក $1,000ពីក្នុងគណនីរបស់ដារ៉ាហើយបានយកទៅដាក់ចូលក្នុងគណនីរបស់ខ្លួនឯងចំនួន $1,000ដោយនេះគណនី ABA មាន $1,100,000ក្រោយមក ABA ក៏បានដកលុយពីគណនីរបស់ខ្លួនឯងដាក់ចូលទៅក្នុងគណនីរបស់ Citibank ដែលមាននៅក្នុង ABA ស្រាប់ហើយ Citibank ពីដើមឡើយមានលុយនៅក្នុងគណនីតែ $100,000ទេឥឡូវក៏មាន $101,000ពេល ABA បានដាក់លុយចូលគណនី Citibank ដែលមានស្រាប់នៅក្នុង ABA ពេលនោះ ABA ក៏បានផ្ញើសារតាម SWIFT ប្រាប់ Citibank នៅអាមេរិកថារួចរាល់ហើយក្រោយមកទៀតទៅ Citibank ដកលុយពីធនាគារខ្លួនឯងដាក់ចូលគណនីរបស់ធីតាចំនួន $1,000ការផ្ទេរលុយតាមប្រព័ន្ធនេះក៏គេមានកាត់ថ្លៃសេវាដែរនេះខ្ញុំគ្រាន់តែលើកជាឧទាហរណ៍បញ្ចូលដល់បងប្អូនទេបើសិនជា Citibank មានគណនីជាមួយនឹង ABA តែការពិតមិនមានទេឥឡូវនេះបងប្អូនសួរថាតើគេធ្វើយ៉ាងម៉េចបើសិនជាមិនមានគណនីជាមួយគ្នានោះគឺគេប្រើធនាគារទី3ដែលធនាគារទាំងពីរមានគណនីជាមួយធនាគារទី3នោះឥឡូវក្នុងឧទាហរណ៍មួយនេះថាធនាគារទី3គឺជាធនាគារ Chase នៅអាមេរិកធនាគារនេះមាន ABA និង Citibank សុទ្ធតែមានគណនីនៅធនាគារ Chase ដូចគ្នាហើយរបៀបផ្ញើបោកដកបញ្ជីគឺដូចទៅនឹងអ្វីដែលខ្ញុំបានរៀបរាប់ពីមុនអញ្ចឹងបើសិនជាលុយដែលយើងផ្ញើពីស្រុកខ្មែរទៅលុយរៀលដោយផ្ញើទៅឲ្យគេនៅអាមេរិកឲ្យគេទទួលបានវិញជាលុយដុល្លារនោះធនាគារមួយមិនដឹងថាខាងគេឬក៏ខាងយើងត្រូវតែបដូររូបិយប័ណ្ណជាមុនសិនដោយនេះទៅបានជាគេកាត់ថ្លៃសេវាកម្មបើសិនជាលុយដែលយើងផ្ញើពីស្រុកខ្មែរជាលុយរៀលដោយផ្ញើទៅឲ្យគេនៅអាមេរិកឲ្យគេទទួលជាលុយដុល្លារនោះធនាគារមួយមិនដឹងថាខាងគេឬក៏ខាងយើងទេត្រូវតែបដូររូបិយប័ណ្ណជាមុនសិនដោយនេះទៅបានជាគេកាត់ថ្លៃសេវាប្រព័ន្ធដែលផ្ញើលុយទៅក្រៅប្រទេសតាមប្រព័ន្ធនេះគឺវាបែបនេះដូចនេះហើយបងប្អូនត្រូវតែរងចាំរយៈពេល2-3ថ្ងៃទើបឃើញលុយទៅដល់ប្រព័ន្ធនេះគ្មានរដ្ឋប្រទេសណាជាម្ចាស់របស់វាទេគឺមានតែសមាជិកធនាគារទាំងអស់ជាម្ចាស់ឥឡូវនេះមានសមាជិករហូតដល់11,000ធនាគារហើយប្រព័ន្ធនេះធំជាងគេទាំងអស់សម្រាប់ការផ្ញើលុយទៅក្រៅប្រទេស
ក្នុងមួយថ្ងៃគេប្រើប្រាស់ប្រព័ន្ធនេះផ្ញើ33លានដងក្នុង200ប្រទេសក្នុងមួយថ្ងៃផ្ញើលុយ 5 ទ្រីលានគឺ 5,000 ពាន់លានដុល្លារនេះជារូបភាពដែលរូបិយប័ណ្ណប្រទេសនីមួយៗដែលឆ្លងកាត់តាម Swift នៅខាងលើគេគឺលុយដុល្លារផ្ញើច្រើនជាងគេគឺ 42%បន្ទាប់មកគឺលុយអឺរ៉ូ 32% បន្ទាប់មកទៀតលុយអង់គ្លេសប្រហែល 7% បន្ទាប់មកទៀតលុយជប៉ុន 3% ហើយលុយចិន 2% ខ្ញុំចង់បញ្ជាក់បងប្អូនលុយដែលផ្ញើតាមប្រព័ន្ធនេះភាគច្រើនគឺលុយដុល្លារនិងអឺរ៉ូបងប្អូនឃើញស្រាប់ហើយមានមនុស្សតិចណាស់ដែលប្រើលុយចិនតាមប្រព័ន្ធនេះប្រទេសចិនបានឃើញបែបនេះក៏ភ័យខ្លាចបើសិនជាធនាគារខ្លួនឯងប្រើប្រព័ន្ធនេះដោយស្ថិតនៅក្រោមលុយដុល្លារហើយចិនក៏បានបង្កើតប្រព័ន្ធថ្មីមួយដែលខ្លួនឯងដែលហៅថា CIPS ប្រព័ន្ធរបស់ចិនក្នុងមួយថ្ងៃមានការផ្ញើ145ពាន់លានវ៉ាន់គឺស្មើនឹង19ពាន់លានដុល្លារចំនួននេះបានតែ 0.4% នៃការផ្ញើតាម Swift តែប៉ុណ្ណោះនេះបានបញ្ជាក់ថាក្នុងមួយពិភពលោកមិនសូវមានធនាគារច្រើនប្រើប្រព័ន្ធរបស់ចិនទេប៉ុន្តែប្រព័ន្ធ CIPS របស់ចិនបានកើនឡើងរាល់ឆ្នាំព្រោះតែសេដ្ឋកិច្ចចិនលូតលាស់ខ្ញុំនិយាយរឿងនេះប្រាប់បងប្អូនព្រោះតែចង់បញ្ជាក់ថាពិភពលោករបស់យើងឥឡូវចាប់ផ្ដើមបែងចែកជា2មានប្រព័ន្ធខាងលិចមួយដែលមួយពិភពលោកយើងប្រើហើយប្រព័ន្ធមួយទៀតគឺចិនដែលបំបែកខ្លួនចេញពីពួកលោកខាងលិចរឿងនេះខ្ញុំនិយាយចាប់អស់ហើយបើបងប្អូនណាដែលស្រឡាញ់និងចង់គាំទ្រដល់កម្មវិធីរបស់ខ្ញុំសូមបងប្អូនចូលរួមឧបត្ថម្ភដើម្បីឲ្យកម្មវិធីរបស់ខ្ញុំបានបន្តដំណើរទៅមុខជារៀងរហូតពេលដែលបងប្អូនបានចុះឈ្មោះឧបត្ថម្ភបងប្អូននឹងបានចូលទៅក្នុងក្រុមមួយដែលហៅថា The Kanitha Show Supporters នៅក្នុងក្រុមនោះខ្ញុំបានធ្វើវីដេអូបន្ថែមដែលនិយាយអំពីរឿងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងការវិនិយោគភាគហ៊ុនផងដែរពេលដែលបងប្អូនចុះឈ្មោះបងប្អូននឹងបានចូលទៅក្នុងក្រុមនោះដោយស្វ័យប្រវត្តិតែម្ដងសូមអរគុណ